មិនដែលដឹងសោះថានៅគៀក Aeon 3យើងមានកន្លែងលេងមួយដែលស្អាតហើយធំអាចនិយាយបានថាជារមណីយដ្ឋានមួយបែបកែច្នៃមានទាំងហាងកាហ្វេក៏ដូចជាភោជនីយដ្ឋានរួមគ្នាដែលមានមុខម្ហូបប្លែកៗជាច្រើនមុខហើយមានទាំងទឹកជ្រោះស្អាតធម្មជាតិបៃតងស្រស់ដើមឈើធំធំមានការបង្គុំតន្ត្រីអាកូស្ទិកនិងប្លង់ថតរូបសាស្ត្រជាច្រើនដែលបងប្អូនអាចមកលេងលក្ខណៈជាមិត្តភ័ក្តិក្រុមគ្រួសារគឺថាត្រូវបំផុតហើយបាទជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Tropical Park Cafe ពេលដែលបានមកដល់ទីនេះបងប្អូននឹងទទួលបានអារម្មណ៍ថាស្រស់ស្រាយតាំងពីក្បាលដំបូងហ្មងព្រោះថាកន្លែងគេនេះរៀបចំបានស្អាតមែនទែនហាងកាហ្វេនេះគឺមានការកែច្នៃបែបដំបូលប៉មឬស័យដែលខ្ពស់ហើយទូលាយហើយគេក៏មានជាមុខម៉នុយភេសជ្ជៈថ្មីថ្មីក៏ដូចជានំឆ្ងាញ់ឆ្ងាញ់ប្លែកៗផងដែរជាពិសេសឥឡូវនេះយើងទិញភេសជ្ជៈពីរកែវយើងនឹងបានបន្តោងសោមួយដែលយើងអាចសរសេរពីគោលបំណងឬក៏អ្វីផ្សេងក៏បានដែរតាមបងប្អូនចូលចិត្តហើយយកទៅកឹបជាមួយនឹងសំណាញ់ដែកដែលគេដាក់ព័ទ្ធជាមួយនឹងដើមឈើបែបនេះណាបងប្អូនហើយយើងអាចថតទុកជាអនុស្សាវរីយ៍ឥឡូវនេះភេសជ្ជៈគេបានលើកមកហើយសុទ្ធសឹងតែជាភេសជ្ជៈថ្មីដែលគេណែនាំដែលខាង Tropical គាត់ recommend មកអញ្ចឹងណាបងប្អូនហើយគេក៏មាននំខេកនំអីឆ្ងាញ់ឆ្ងាញ់ផងដែរឥឡូវមកភ្លក់ទាំងអស់គ្នាដាក់មកចេបទៅគឺថាអត់ចង់ដកមាត់ចេញវិញទេរសជាតិគេឆ្ងាញ់ល្មមហ្មងហើយគួបផ្សំជាមួយនឹងបរិយាកាសកន្លែងអង្គុយទាំងក្រៅក្នុងគឺថាល្អមែនទែនជាពិសេសកន្លែងដើរលេងថតរូបខាងក្នុងនឹងគឺថាធំណាស់បងប្អូនគេមានធ្វើជាទឹកជ្រោះសពនិមិត្តហើយមានធ្វើស្ពានពីមុខនឹងចឹងមកបងប្អូនអាចមកឈរថតរូបលេងគឺថាចេញមកដឹងតែរូបភាពចេញមកស្អាតស្អាតហ្មងហើយបើថាកន្លែងអង្គុយវិញគឺមានច្រើនមែនទែនមានទាំងខាងក្នុងនិងខាងក្រៅបងប្អូនអាចមកអង្គុយលេងបែបខាងក្រៅលំហែជាមួយនឹងធម្មជាតិអញ្ចឹងក៏បានហើយគេក៏មានលក្ខណៈជាកញ្ចុះដូចគ្នាហើយគេមានរៀបចំជាគូទឹកពណ៌ខៀវជាប់ជាមួយនឹងកញ្ចុះយើងហើយមានត្រីជាច្រើនមែនទែនបងប្អូនអាចមកឲ្យចំណីត្រីអូត្រីធំធំលោតស៊ីចំណីឡើងពេញហ្នឹងហ្មងហើយអង្គុយលេងលេងគេមានរែកលក់មឹកអាំងដូចជាយើងនៅមាត់សមុទ្រអញ្ចឹងណា បងមកអាំងមកបន្តិចបង យើងហៅគេមកគេរែកចូលកញ្ចុះយើងបាទគេអាំងមកថ្មីថ្មីភ្លាមភ្លាមនៅមុខយើងចេះតែម្ដងបងប្អូនអើយតំណងមែនតើលើកទី1ដែលខ្ញុំមកប្រទះជួបក្នុងហាងដែលមានការលក់បែបនេះណានិយាយថាមុខគេធំធំមកជ្រលក់មួយទឹកត្រីក្តៅក្តៅចេះមកបងប្អូនអើយគឺថាជាតិមែនតើហ្មងណាឡើងស្រស់តែម្ដងកន្លែងគាត់នេះថាមានភ្ញៀវចេញចូលអត់លហែអញ្ចឹងបើចង់មកលេងកន្លែងនេះគួរតែកក់កញ្ចុះអីទុកមុនណាបងប្អូនអាចកក់តាមលេខទូរស័ព្ទខាងលើនេះបានហើយបើកលេខមកមើលកន្លែងចុងភៅវិញបងប្អូនអើយគឺថាច្រើនអ្នកតែម្ដងបើមិនអញ្ចឹងទេធ្វើមិនតាន់ហ្មងមានអ្នកខាងឆាខាងអាំងអីហ្នឹងផ្សេងផ្សេងគ្នាម្ហូបពេលថ្ងៃវិញក៏មានច្រើនមុខដែរដូចជាត្រីរស់ចំហុយតកកព្រិលមាន់ដុតបាយដំណើបបង្គាដងភ្នំអាម៉ុកត្រីក្នុងដូងឆាតៅហ៊ូបែបចិនម្ជូរខ្មែរលើត្រីរស់ម្ជូរកូនម៉ែទាកប៉ែមាន់អាំងនិងម្ហូបជាច្រើនមុខទៀតប្រហុកដុតលើជ្រុងញ៉ាំជាមួយនឹងបន្លែស្រស់ស្រស់និយាយទៅសុកសឹងតែជាមុខម្ហូបដែលកំពុងពេញនិយមហើយនិយាយថាមុខម្ហូបមួយមួយការរៀបចំដាក់មកនឹងជាមួយនឹងការតុបតែងគឺថាស្អាតគួរឲ្យចង់ញ៉ាំតាក់ទាញសាច់ត្រីវិញមានជាតិឡើងផ្អែមមាន់ដុតបាយដំណើបនេះក៏តំណងដែរយើងអាចវះបាយដំណើបអញ្ចឹងមកយើងអាចញ៉ាំបាយដំណើបផងបាទជ្រលក់ជាមួយនឹងទឹកត្រីអញ្ចឹងក៏បានញ៉ាំជាមួយនឹងសាច់មាន់នឹងក៏បានជាមួយទឹកត្រីហ្នឹងណាមាន់អាំងគេក៏មានទាំងទឹកជ្រលក់ច្រើនមុខដែរមានទឹកប្រហុកហើយជាមួយនឹងទឹកត្រីកោះកុងដូចគ្នាអញ្ចឹងយើងមកលក្ខណៈជាគ្រួសារបាទគ្រួសារតូចធំលក្ខណៈជាមិត្តភ័ក្តិអីហ្នឹងមកញ៉ាំអីជុំគ្នាបាយពេលថ្ងៃពេលល្ងាចអីហ្នឹងគឺថាត្រូវមែនតើហើយទីតាំងវិញគឺគៀកភ្នំពេញយើងទេនៅលើផ្លូវ50ម៉ែត្រជិត Aeon 3ចាញ់ខ្ញុំតម្លាក់ទីតាំង Google Map នៅក្នុង comment ខាងក្រោមឲ្យហើយនិយាយថានៅហ្នឹងមានការប្រគំតន្ត្រីបែប acoustic ទៀតគេប្រគំពីថ្ងៃរហូតដល់ល្ងាចតែម្ដងណាមួយកន្លែងគាត់ធំចេះគឺថាក្មេងៗមកដឹងតែសប្បាយរត់លេងពេញហ្នឹងតែម្ដងបងប្អូននៅហ្នឹងក៏មានបន្ទប់ VIP ដែលមានជា KTV ខាងក្នុងហ្នឹងផងដែរសម្រាប់ពេលល្ងាចរៀងត្រជាក់យើងអាចមកញ៉ាំអាហារបាទដែលគេរៀបចំនៅពីមុខទឹកជ្រោះបែបនេះតែម្ដងណាហើយនិយាយថាមុខម្ហូបពេលល្ងាចវិញមិនបាច់និយាយទៅបងប្អូនក៏មានច្រើនមុខប្លែកៗដូចគ្នាអញ្ចឹងទៅគឺថាកន្លែងគាត់នេះមានភ្ញៀវមកហោហែហ្មងដែលមុខម្ហូបពិសេសល្ងាចនេះបាទយើងមានជាស៊ុបកន្ធាយដែលជាមុខម្ហូបពេញនិយមផងដែរសម្លម្ជូរកោងកាងនិយាយទៅឈ្មោះប្លែកមែនទែនអន្ទង់លីងស្រាបៀរកង្កែបលីងទឹកស៊ីអ៊ីវសាច់គោស្រួយដុតស្លឹកថ្លឹងជាដើមសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តកន្ធីមកកន្លែងនេះដឹងតែត្រូវហើយបាទកន្ធីគេមកមួយចានធំអញ្ចឹងជាមួយនឹងឈុតបន្លែហើយកន្ធីគេសិតតពងពុះក្រៅក្រៅហុយហុយអញ្ចឹងនិយាយថាទឹកស៊ុបជះក្លិនមកឡើងឈ្ងុយយើងអាចញ៉ាំបានជាមួយនឹងទឹកជ្រលក់3 4មុខបាទមានទឹកតៅហ៊ូទឹកត្រីកោះកុងនិងទឹកសៀងផងដែរជាមួយនឹងម្ហូបឆ្ងាញ់ឆ្ងាញ់បរិយាកាសបែបនេះបាទមានភ្លើងយប់ឡើងគេបើកភ្លើងបាញ់ផ្សែងបាញ់អីមកគឺទំនងមែនតែនដែលបងប្អូនអាចមករៀបចំកម្មវិធីនៅទីនេះក៏បានដែរជាពិសេសកម្មវិធីខួបកំណើតនិងកម្មវិធីជួបជុំផ្សេងៗទៀតយប់ឡើងពេលបើកភ្លើងយើងមើលឃើញស្អាតហ្មងជាពិសេសកន្លែងយើងចាក់សោពេលថ្ងៃណាបងប្អូនគេដាក់ភ្លើងដេញពណ៌ឡើងគ្រប់ពណ៌តែម្ដងអញ្ចឹងនៅថ្ងៃទំនេរបងប្អូនអាចមកសាកល្បងនៅកន្លែងនេះបានបាទវីដេអូយើងក៏ដល់ទីបញ្ចប់ហើយជួបគ្នានៅវីដេអូថ្មីទៀតជម្រាបលា។